ទស្សនិកជនជាទីក្រុមនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងលើកយកមកជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះផងដែរចាគឺតកតងទៅនឹងក្រុមហ៊ុន Arai Agency ដែលក្រុមហ៊ុននេះគឺជាក្រុមហ៊ុន model ឈានមុខគេនៅក្នុងប្រទេសកម្ពុជាផងដែរហើយក្រុមហ៊ុននេះគឺតែងតែបញ្ជូននៅបេក្ខជនបេក្ខនារីទៅប្រកួតនៅក្រៅប្រទេសផងដែរនៅក្នុងនោះសម្រាប់ខែកញ្ញាឆ្នាំ2019នេះតែម្ដងក្រុមហ៊ុន Arai Agency ក៏បានបញ្ជូននៅបេក្ខជនបេក្ខនារីចំនួន3រូបដើម្បីតំណាងប្រទេសកម្ពុជាទៅចូលរួមនៅក្នុងកម្មវិធីលំដាប់ពិភពលោកផងដែរកាលពីចុងសប្តាហ៍កន្លងទៅនេះក្រុមហ៊ុន Arai Agency គឺបានរៀបចំសន្និសីទកាសែតមួយស្ដីពីការរៀបចំបញ្ជូនកញ្ញាឯកនិងបរិឯកកម្ពុជាដើម្បីទៅចូលរួមនៅក្នុងការប្រកួតកម្មវិធីនៅក្រៅប្រទេសនៅក្នុងនោះលោកម៉ែននិមរតដែលជាប្រធានប្រតិបត្តិនៃក្រុមហ៊ុន Arai Agency គឺបានឲ្យដឹងថានៅក្នុងខែកញ្ញានេះផងដែរលោកគឺបានបញ្ជូននៅបេក្ខជនបេក្ខនារីចំនួន3រូបដើម្បីទៅចូលរួមប្រកួតនៅក្រៅប្រទេសក្នុងនោះមានដូចជាលោកត្រីដារាវុធកញ្ញាប៊ូកំថេងសុធីដានិងកញ្ញាថោងម៉ាឡាដែលអ្នកទាំង3សុទ្ធសឹងតែជាតារាម៉ូដែលដែលពោពេញទៅដោយសមត្ថភាពនិងបទពិសោធន៍ខ្ពស់ដូច្នេះដើម្បីជែកកាន់តែច្បាស់សូមទស្សនានៅកិច្ចសម្ភាសន៍ជាមួយនឹងតារាម៉ូដែលទាំង3រូបដែលនឹងត្រៀមខ្លួនចេញទៅប្រកួតនៅក្រៅប្រទេសដូចតទៅបាទនិយាយទៅការខ្វះខាតពីមួយឆ្នាំទៅមួយឆ្នាំយើងតែងតែមានកាត់ឡើងហើយសម្រាប់ Arai Agency គឺយើងព្យាយាមរិះរោនៅអ្វីដែលជាការអាប់ដេតថ្មីសម្រាប់អភិវឌ្ឍទៅដល់ប្រុសឯករាជ្យកញ្ញាឯកម្ពុជាទាំងអស់គ្នាដោយសារចំណុចខ្វះខាតទាំងអស់ហ្នឹងដែលធ្វើយើងដែលធ្វើឲ្យពួកគាត់អាចទទួលបានលទ្ធផលល្អនិងជោគជ័យនៅលើឆាកអន្តរជាតិកន្លងមកយើងទទួលបានត្រឹមតែពានតូចហើយនឹងដូចជាកញ្ញាគឹមត្រីកែវម្នាក់ដែលអាចបានចំណាត់ថ្នាក់លេខ3នៅក្នុងកម្មវិធីប្រកួត Miss Tourism Jury of Asia ប៉ុន្តែក្រុមការងាររបស់យើងនៅតែព្យាយាមបន្តនៅបានទទួលកម្លាំងចិត្ត2អ្នកគ្រប់គ្រងនិងប្រជាជនកម្ពុជាទាំងមូលយើងនៅតែបន្តធ្វើម៉េចឲ្យពួកគាត់មានការអភិវឌ្ឍអ្វីដែលសំខាន់ចំណុចខ្វះខាតដែលយើងឃើញកន្លងមកគឺទៅលើចំណុច Q&A នៃការឆ្លើយសំណួរមានអ្នកខ្លះគាត់ជាប់ដល់វគ្គ top 10 top 8ឬក៏ top 6ប៉ុន្តែលទ្ធផលនៅតែអត់បានគឺចំណុចហ្នឹងឯងដោយសារទី1ពួកគាត់មាន limit នៅឡើយនៅក្នុងការនិយាយភាសាអង់គ្លេសដល់ពេលអញ្ចឹងទោះជាចំណេះដឹងខ្មែរគាត់អាចល្អប៉ុន្តែនៅពេលដែលនិយាយជាភាសាអង់គ្លេសទៅកាន់គេវាមានការលំបាកក្នុងការឆ្លើយសំណួរទាំងអស់ហ្នឹងវាអត់បានក្បោះក្បាយដូចយើងនិយាយភាសាជាតិយើងហើយអញ្ចឹងក្រុមការងារពួកយើងជារៀងរាល់ពេលដែលយើង train គឺយើង focus ខ្លាំងទៅលើចំណុច Q&A បើចំណុចផ្សេងផ្សេងទៀតដូចជាការដើរម៉ូដដូចជា talent ដូចជាការណែនាំខ្លួនហើយនឹងសកម្មភាពចូលជាមួយសង្គមនៅក្នុងកម្មវិធីប្រកួតដូចជាមិនមានជាបញ្ហាចោលទេបាទនៅសល់តែចំណុច Q&A ហើយខ្ញុំសង្ឃឹមថាពីមួយឆ្នាំទៅមួយឆ្នាំក្រុមការងារយើងក៏ដូចជាបេក្ខភាពដែលមកចូលរួមដាក់ពាក្យប្រកួត Miss Cambodia Miss Universe Cambodia ជាដើមគឺឃើញថាពួកគាត់មានការរីកចម្រើនច្រើនពីមួយឆ្នាំទៅមួយឆ្នាំគឺបេក្ខភាពកាន់តែខ្លាំងទៅខ្លាំងទៅហើយរហូតដល់ឥឡូវក្រុមហ៊ុនអត់ទាន់បានអនុញ្ញាតសម្រាប់កម្មវិធីប្រកួត Miss Universe Cambodia 2020ទេប៉ុន្តែបេក្ខភាពដាក់មកសម្រាប់ខ្ញុំសប្បាយចិត្តដោយសារមានអាចនិយាយថាមានជើងខ្លាំងមកច្រើនសម្រាប់ឆ្នាំ2020អាចថានឹងខ្លាំងជាងឆ្នាំមុនទៀតហើយអញ្ចឹងយើងសង្ឃឹមថាសម្រាប់ប្រទេសកម្ពុជាយើងនឹងទទួលបានលទ្ធផលល្អជាបន្តបន្ទាប់ទៅមុខទៀតហើយក៏អរគុណដល់បងប្អូនទូតទស្សនិកជននិងអ្នកគ្រប់គ្រងនិងប្រជាជនកម្ពុជាទាំងមូលដែលតែងតែផ្ដល់កម្លាំងចិត្តបាទទោះជាពួកគាត់មិនទទួលបានលទ្ធផលល្អប៉ុន្តែនៅតែបន្តគ្រប់គ្រងហើយពួកគាត់
ក៏ដូចជាក្រុមហ៊ុនយើងខ្ញុំទាំងអស់គ្នាក៏នៅមានកម្លាំងចិត្តដើម្បីបន្តការងារនេះដើម្បីបង្ហាញមុខប្រទេសកម្ពុជានៅលើឆាកអន្តរជាតិផងដែរសម្រាប់នាងខ្ញុំគឺនាងខ្ញុំបានត្រៀមជាច្រើនទី1អ្វីដែលសំខាន់គឺនាងខ្ញុំបានត្រៀមនៅឈុតតំណាងជាតិដែលឈុតតំណាងជាតិរបស់ខ្ញុំធ្វើអំពីឈុតស្បៃធំដែលអាចរៀបរាប់អំពីទំនៀមទំនាប់ប្រពៃណីរបស់យើងតាំងពីបុរាណកាលមកដែលឈុតស្បៃធំហ្នឹងគឺកាលពីសម័យដើមគឺអ្នករបាំនៅក្នុងព្រះបរមរាជវាំងដែលគាត់បានជ្រើសរើសឈុតហ្នឹងយកមកសម្ដែងថ្វាយព្រះមហាក្សត្រហើយឈុតស្បៃធំហ្នឹងក៏ជាឈុតប្រពៃណីដែលនារីស្នំរបស់ព្រះមហាក្សត្រនៅក្នុងព្រះបរមរាជវាំងដែលគាត់រើសយកមកស្លៀកពាក់ដូច្នេះនាងខ្ញុំក៏សម្រេចចិត្តជ្រើសរើសយកឈុតស្បៃធំដើម្បីតំណាងឲ្យប្រទេសកម្ពុជាយកទៅបង្អួតនៅលើឆាកអន្តរជាតិចា៎ហើយសម្រាប់Thailand Content ដែលនាងខ្ញុំយកទៅបង្ហាញនៅលើឆាកអន្តរជាតិគឺរបាំប្រពៃណីរបស់ប្រទេសកម្ពុជារបស់យើងព្រោះថាកាលពីកុមារភាពនាងខ្ញុំក៏ធ្លាប់បានហាត់របាំដែរហើយវាក៏បង្ហាញអំពីភាពទន់ភ្លន់រឹងមាំនឹងមិនទន់ជ្រាយរបស់នារីកម្ពុជារបស់យើងផងដែរសម្រាប់នាងខ្ញុំក្នុងការចូលរួមប្រកួតកញ្ញាឯកផែនដីឆ្នាំ2019គឺបានរៀបចំខ្លួនជាច្រើនដូចជាឈុតតំណាងជាតិ Thailand រីឯឈុតតំណាងជាតិគឺយើងបានយកការរំដួលធ្វើជាឈុតតំណាងជាតិពីព្រោះប្រធានបទនៃការប្រកួតគឺនិយាយអំពីផ្កាហើយសម្រាប់ Thailand នាងខ្ញុំបានជ្រើសរើសយកក្បាច់របស់កតាវដើម្បីចូលរួមក្នុងការប្រកួតហើយពួកយើងបានត្រៀមខ្លួនជាច្រើនទាំងការដើរម៉ូត Q&A ក៏ដូចជាការរៀបចំខ្លួនហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមគាំទ្រទាំងឈុតតំណាងជាតិក៏ដូចជាការប្រកួតក្នុងកម្មវិធីកញ្ញា iPad Day ឆ្នាំ2019នេះដែរសូមជម្រាបជូនផងដែរថាក្រុមហ៊ុន Arai Agency ជារៀងរាល់ឆ្នាំតែងតែបញ្ជូននៅបេក្ខជនបេក្ខនារីដើម្បីទៅចូលរួមប្រកួតនៅក្នុងកម្មវិធីលំដាប់ពិភពលោកក៏ដូចជាកម្មវិធីលំដាប់អាស៊ីដើម្បីឲ្យបរទេសបានឃើញនិងបានស្គាល់នៅកម្ពុជាកាន់តែច្បាស់តាមរយៈការបង្ហាញនៅអរិយធម៌វប្បធម៌ក៏ដូចជាបង្ហាញនៅកន្លែងទេសចរជាច្រើននៅក្នុងប្រទេសកម្ពុជាឲ្យបណ្ដាប្រទេសជាច្រើនបានស្គាល់កម្ពុជាកាន់តែច្បាស់